ចឹង game ហ្នឹងគឺយើងមិនបាច់ត្រូវការ download កម្មវិធីជំនួយឬក៏យើងត្រូវធ្វើ key mapping ត្រូវធ្វើអីទេ OK ចឹងឥឡូវយើងចូលមកដល់ game ហើយ OK ចឹងចូលមកដល់ game គឺ mouse keyboard គឺវាដើរហ្មងចឹងយើងរត់ទៅមុខក្រោយគឺវាដើរទាំងអស់គ្រាន់តែថាអានេះវាអត់ដូចកម្មវិធី GG Mouse Pro 2ទេ។កម្មវិធី GG Mouse Pro 2គឺយើងអាចបើកគ្រាប់ mouse បិទគ្រាប់ mouse បានអានេះគឺយើងអត់អាចបើកគ្រាប់ mouse បិទគ្រាប់ mouse បានទេអញ្ចឹងបើសិនជាយើងចង់ត្រឡប់ថយក្រោយយើងគ្រាន់តែចុច escape អីចឹងទៅគឺវាលោតគ្រាប់ mouse មកហើយអញ្ចឹងយើងអាចចុចចេញពី game ឬអាចចុចអីបានហើយ OK បាទជំរាបសួរដល់អ្នកគ្នាថ្ងៃនេះខ្ញុំមកចែករំលែកនៅ game មួយអញ្ចឹង game នេះជា game ប្រភេទបាញ់គ្នាហើយ game ហ្នឹងគឺយើងមិនបាច់ត្រូវការ download កម្មវិធីជំនួយអីទេគឺយើងគ្រាន់តែភ្ជាប់ mouse ភ្ជាប់ keyboard គឺយើងអាចលេងលើ game ហ្នឹងបានហើយ OK អញ្ចឹង game ហ្នឹងមានឈ្មោះថា Critical Ops OK អញ្ចឹងបងប្អូនគ្នាអាច download បាននៅលើ Play Store ហ្នឹងហើយអញ្ចឹងអានេះសម្រាប់អ្នកប្រើ Android ណា OK អញ្ចឹងឥឡូវខ្ញុំមកសាកជាមួយនឹង tablet របស់ខ្ញុំ OK អញ្ចឹងអឺទាំងអស់គ្នាគ្រាន់តែមានអាឌុយបំបែក Type C មក USB មកគឺយើងអាចលេងបានហើយអញ្ចឹងយើងមិនបាច់ត្រូវការ download កម្មវិធីជំនួយទេ OK អញ្ចឹងរបៀបចូលអត់មានវិបាកទេអ្នកនរគ្នាគ្រាន់តែដោត mouse ដោត keyboard ចូលទៅក្នុងអាឌុយហ្នឹងទៅ OK អញ្ចឹងអានេះខ្ញុំដោត keyboard ចុះអញ្ចឹងពេលយើងភ្ជាប់ mouse ភ្ជាប់ keyboard ហើយយើងដោតចូលទៅក្នុងទូរស័ព្ទឬក៏ tablet យើងទៅ OK អញ្ចឹងយើងដោតហើយឲ្យ mouse វាដំណើរការនេះនេះឃើញគឺអាចអូស mouse ឆ្វេងស្ដាំបានណានេះចឹងអាចអូស mouse អីបានអញ្ចឹងគឺយើងអាចលេងបានហើយហ្នឹងហើយអញ្ចឹង game ហ្នឹងគឺយើងមិនបាច់ត្រូវការ download កម្មវិធីជំនួយឬក៏យើងត្រូវធ្វើ key mapping ត្រូវធ្វើអីទេអញ្ចឹងគឺយើងគ្រាន់តែដោត mouse ដោត keyboard គឺយើងអាចលេងបានហើយ OK អញ្ចឹងឥឡូវខ្ញុំចូលលេងឲ្យបងប្អូនគ្នាមើលអញ្ចឹងមកហើយមកគឺ mouse យើងដើរធម្មតា mouse យើងគឺដើរដូចយើងដូចយើងប្រើនៅខាងក្រៅអញ្ចឹងគឺយើងអាចចុចបានអីបាននៅលើ game ហ្នឹង OK ចឹងវាដូចយើងប្រើលើកុំព្យូទ័រទូទៅអីដែរជាមួយនឹង mouse ហ្នឹងណា OK អញ្ចឹងដំបូងយើងមកចូលមក setting សិនមកហើយបន្ទាប់មកយើងចូលមកកន្លែង control នេះ OK អញ្ចឹងយើងចូលមកកន្លែង control ហ្នឹងហើយយើងចូលមកកន្លែង mouse and keyboard OK អញ្ចឹងឥឡូវយើងមកឆែកមើលអញ្ចឹងមិញបើសិនជាវាចេញពាក្យថា disconnect keyboard មានន័យថាវាអត់ទាន់ចាប់ keyboard ជាប់អញ្ចឹងអ្នកនរគ្នាគ្រាន់តែចុច keyboard មួយ key ពីរ key ទៅគឺវាដាក់កន្លែងនេះវាដាក់ថា connected ហើយហ្នឹងហើយអញ្ចឹងដោយសារដំបូងៗវាចាប់ keyboard អត់ទាន់បានទេអញ្ចឹងអ្នកនរគ្នាគ្រាន់តែចុចមួយ key ពីរ key ទៅគឺកន្លែងនេះវាដាក់ថា connected ហើយ OK អញ្ចឹងទាំងទាំង mouse ទាំង keyboard គឺ connected អស់ហើយ OK អញ្ចឹង game ហ្នឹងគឺវាស្គាល់ mouse ស្គាល់ keyboard ហើយ key ទាំងអស់គឺវា set មកយើងស្រាប់អញ្ចឹងយើងមិនបាច់ទៅបដូរទៅអីទេគឺយើងគ្រាន់តែដោតមកដល់ keyboard គឺយើងអាចលេងបានហើយ OK អញ្ចឹងឥឡូវខ្ញុំចូលទៅ game ហើយខ្ញុំតេស្តឲ្យអ្នកនរគ្នាមើលហ្មង OK អញ្ចឹងឥឡូវខ្ញុំចូលទៅ play ហើយបន្តមកខ្ញុំចូលទៅ training អញ្ចឹងខ្ញុំចូលទៅកន្លែង practice នេះចុះហើយខ្ញុំយក easy សិន OK អញ្ចឹងឥឡូវយើងចូលមកដល់ game ហើយ OK អញ្ចឹងចូលមកដល់ game គឺ mouse keyboard គឺវាដើរហ្មងហ្នឹងហើយអញ្ចឹងយើងរត់ទៅមុខក្រោយគឺវាដើរទាំងអស់ OK គ្រាន់តែថាអានេះវាអត់ដូចកម្មវិធី GG Mouse Pro 2ទេ។កម្មវិធី GG Mouse Pro 2គឺយើងអាចបើកគ្រាប់ mouse បិទគ្រាប់ mouse បានអានេះគឺយើងអត់អាចបើកគ្រាប់ mouse បិទគ្រាប់ mouse បានទេអញ្ចឹងបើសិនជាយើងចង់ត្រឡប់ថយក្រោយយើងគ្រាន់តែចុច escape អីចឹងទៅគឺវាលោតគ្រាប់ mouse មកហើយអញ្ចឹងយើងអាចចុចចេញពី game ឬអាចចុចអីបានហើយ OK អញ្ចឹងឥឡូវខ្ញុំចុចអក្សរ C ដើម្បីខ្ញុំមកវិញ OK អញ្ចឹងខ្ញុំបាញ់ OK អញ្ចឹងឥឡូវខ្ញុំសាកលេងមួយសិន OK ងាប់មួយ OK អឺ game នេះស្រួលរៀងស្រួលលេងគ្រាន់បើដោយសារមួយគ្រាប់ចង់ក្បាលគឺងាប់ហើយអញ្ចឹងយើងគ្រាន់តែឈរបាញ់គ្រាប់គ្រាប់ងាប់ហើយ OK អានេះវាអាចមកវិញខ្ញុំចូលលេងវគ្គ easy វាស្រួលបាញ់អញ្ចឹងហ្នឹងហើយអញ្ចឹងយើងគ្រាន់នេះបាញ់គ្រាប់គ្រាប់ងាប់ហ្មងចំក្បាលងាប់ក្បាលងាប់ OK អញ្ចឹង mouse នឹង keyboard គឺដើរធម្មតាជាមួយនឹង game ហ្នឹងគឺយើងមិនបាច់តម្លើងកម្មវិធីជំនួយអីទេគឺយើង download បានហើយយើងដោតមកដល់ keyboard គឺយើងអាចលេងបានហើយ OK អញ្ចឹង key ផ្សេងផ្សេងគឺវាសេរីឲ្យយើងទាំងអស់នេះវា set ឲ្យយើងទាំងអស់ហើយធម្មតារត់ទៅមុខទៅក្រោយ AWSD អីចឹងទៅ OK ហើយដល់ពេលបដូរបងអក្សរ R អីចឹងទៅ OK អញ្ចឹងដល់ពេលយើងចុចបាញ់យើងចុច mouse ឆ្វេងអីធម្មតាមកចុច scope ចុច mouse អីចឹងទៅ OK អញ្ចឹងដល់ពេលដូរកាំភ្លើងយើងចុចលេខ2មកកាំភ្លើងខ្លីលេខ3កបិតអីចឹងទៅហ្នឹងហើយហើយលេខ1កាំភ្លើងវែងអីចឹងទៅ OK អញ្ចឹងវាប្រហាក់ប្រហែលនឹងសេរី Free Fire ឬក៏ PUBG ដែរទេហ្នឹងហើយអញ្ចឹង game នេះជាប្រភេទវាបាញ់គ្នាដូច Counter Strike ហ្នឹងហើយសេរី game computer OK អញ្ចឹងគឺលេងបានមក smooth ធម្មតាជាមួយនឹង mouse keyboard OK អញ្ចឹងដល់ពេលយើងដូរភ្លើងយើងគ្រាន់តែបបលកង់នេះមកក៏យើងអាចដូរបានដែរ OK ហើយយើងចុចលេខ1លេខ2អីទៅអាហ្នឹងក៏យើងអាចបដូរកំភ្លើងបានដែរ OK អញ្ចឹងខ្ញុំចុចអក្សរ C អញ្ចឹងដល់ពេលយើងចង់បង្ហាញឈ្មោះយើងគ្រាន់តែចុច tab ឲ្យជាប់មកហើយយើងបលែងមកវិញមកគឺបាត់ទៅវិញហើយ OK អញ្ចឹងដល់ពេលយើងចុច control វា out អញ្ចឹងទៅដល់ពេលយើងចុច Alt អត់មានដើរទេចុច shift គឺដើរហ្នឹងហើយចុច shift ដើរបលែងយើងបលែង shift ទៅវារត់ OK យើងបាញ់តាមគ្រាប់គ្រាប់ចំតែក្បាលងាប់ហើយហ្នឹងហើយបាច់បាញ់ច្រើននេះនេះគ្រាន់តែចុចមកមកគ្រាប់ពីរគ្រាប់ងាប់ OK អញ្ចឹងបើសិនជាយើងចូលទៅលេងដំបូង mouse នេះអា mouse នេះវារៀងអូសរៀងយឺតពេកណាអញ្ចឹងយើងអាចសេរី DPI បាននេះដោយសារ mouse យើងគឺអាចសេរី DPI បានណាអញ្ចឹងបងប្អូនគ្រាន់តែចុចកន្លែងសេរី DPI មកគឺយើងអាចអូស mouse រៀងលឿនជាងមុនហើយ OK។ ចឹងងាប់ទៀតហើយនេះចឹងដល់ពេលខ្ញុំសេរី DPI ហើយខ្ញុំអូឆ្វេងស្ដាំរៀងលឿនជាងមុនគឺវាស្រួលលេងគាត់បាទ okay អញ្ចឹងជាមួយ game ហ្នឹងគឺយើងអត់មានត្រូវការកម្មវិធីជំនួយអីទេគឺយើងដាំមកដល់ keyboard គឺយើងអាចលេងបានហើយអញ្ចឹងបើសិនជាអ្នកនរគ្នាត្រូវការមួយឈុតនេះគឺខ្ញុំមាននៅក្នុង stock អាច chat ចូល TikTok ហើយនិង Telegram ខាងលើនេះបានទាំងដូចអីហ្នឹងគឺខ្ញុំមានទាំងអស់ okay អញ្ចឹងឈុតហ្នឹងគឺយើងមានកម្រាលម៉ៅមួយដែរ okay ហើយនឹងជើងកម្រអញ្ចឹងជើងកម្រហ្នឹងគឺយើងអាចដាក់ cooler បានអីចឹងទៅអរគុណច្រើនអ្នកនរគ្នា។